Kingdom of Thailand, Thiraphong Sang Deng. Bongkul Khieu, Sliek Khao Po Khieu Chanot Song, Ayuk Mabhai Buon Chanam, Kampu Mui Mai Hok Sap Prambuon, Tungun Chat Samui Chai Prampi Kilogram. Lop Prakut Chamnun Mui Roy Buon Dong, Chaneh Kau Sapi Dong, Chanh Prampuon Dong, Smaa Bay Dong, ดวลใดกูประกวดឲ្យสลับ40ดอกชื่อกีฬากอมาปิคลับประดาลกองปลตุ้ยอันตรากรมอลิกประบายภนุมตรวมสรกกำนัดณภูมิโอตะกอ1คุมตัวตะไอสรบปัดดำบองแขตปัดดำบองครูบังหัดลูกแก้วสมอางลูกลูกស្រីជំនាញកញ្ញាសូមណែនាំឲ្យស្គាល់កែងឆេះជើងរុនទៀះ In the blue corner, wearing the blue gloves and the blue trunks, 24 years old, 169 centimeters tall, and weighing in at 71.7 kilograms, with a professional record of 104 fights, 92 victories, 9 losses, 3 draws, with 40 victories coming by way of knockout. Trained by Khao Samang at the 8th Mountain Brigade Boxing Club from Battambang District, Battambang Province, with elbows of fire and knees of thunder, Khao Ramchong! Sop Mạnh Chính, Kana Kamaka, Rịp Trầm, Kha Prakun. ប្រិមត្តទូរទស្សន៍ជនជាទីគោរពនិងជាទីមេត្រីបួនគូកន្លងមកទៅបាទកន្លងមកហើយគឺកម្ពុជាឈ្នះ២និងប្រាជ័យ២ឥឡូវនេះចូលដល់ការប្រកួតបង្គូអន្តរជាតិស្ថិតនៅក្នុងគូទី៥រវាងកីឡាករបង្គោលក្រហមធីរពងសែងដែងរបស់ប្រទេសជាតិចក្រថៃប្រកួតជាមួយនឹងកីឡាកររបស់កម្ពុជាគឺកែរំចង់បាទ ខ្ញុំបាត់មានប្រវត្តិខ្លះៗអំពីកែរំចង់បាទកែរំចង់បច្ចុប្បន្ននេះមានខ្សែក្រវ៉ាត់ជាច្រើនដូចជាសពថ្ងៃជាម្ចាស់ខ្សែក្រវ៉ាត់ទម្ងន់ 67 គីឡូក្រាម ដោយកែរំចង់ប្រគួតដណ្ដើមបានពីឡុងស្វាន់ឌឿនក្រោយមកជ័យកសោសុំវាយដណ្ដើមប៉ុន្តែមិនបានសម្រេចទេ កែរំចង់ក៏ជាម្ចាស់ខ្សែក្រវ៉ាត់ទម្ងន់ 69 គីឡូក្រាមផងដែរដែលដណ្ដើមបានពីកីឡាករអូតភូថង បាទក្រោយមកទៀតបាទចូលដល់ឆ្នាំ 2012 ខែ 3 ដែលជាត្រូវខែបាទចំខែមីនាបាទកែរំចង់បានទៅប្រទេសបារាំងបានវាយដណ្ដើមខ្សែក្រវ៉ាត់ 64 គីឡូក្រាមរំឡងបានមួយខែចូលដល់ខែ 4 ឆ្នាំ 2012 បាទកែរំចង់ក៏បានទៅប្រទេសបារាំងម្សាទៀតវាយដណ្ដើមបានខ្សែក្រវ៉ាត់ 67 គីឡូក្រាមនៅឯប្រទេសបារាំង បច្ចុប្បន្នបាទកែរំចង់មានប្រវត្តិជោគជ័យជាច្រើនដោយកែរំចង់ធ្លាប់យកឈ្នះកីឡាករជើងខ្លាំងមួយចំនួនរបស់កម្ពុជារួចមកហើយដែលក្នុងនោះធ្លាប់វាយឈ្នះជ័យកសោចំនួន 2 ដងឈ្នះអូសុថងម្ដងឈ្នះនួនសូរិយាចំនួន1ដងហើយក៏ធ្លាប់ឈ្នះឡៅស៊ីណានម្ដងឈ្នះម៉ៃសុជាតិនិងឈ្នះកីឡាករពេជ្រសីហាជាដើមបាទនេះគឺជាប្រវត្តិខ្លះៗរបស់កែរំចង់ រីឯកីឡាករមកពីប្រទេសថៃវិញធីរពងសៀងដែងបាទកីឡាករនេះគឺជាជើងខ្លាំងមួយរូបផងដែរដែលនៅក្នុងប្រទេសថៃស្ថិតនៅកោះសមុយពីព្រោះកោះសមុយគឺជាកោះមួយដែលប្រមូលផ្ដុំកីឡាករខ្លាំងៗរបស់ថៃនិងកីឡាករបរទេសផងដែរ
ការថ្វាយបង្គំគ្រូរបស់បាទកីឡាករទាំងពីររូបក៏បានបញ្ចប់លោកអញ្ញាកណ្ដាមាសសុគីបាទកំពុងតែផ្ដល់លក្ខន្តិកៈខ្លីខ្លីជូនកីឡាករទាំងពីរបាទពិសេសគឺដួលហាមថែមនិងហាមទាត់ចំត្រឡោកបាទសម្រាប់ការប្រកួតគូទី5នេះប្រសិនបើកើរំចង់ឈ្នះគឺកម្ពុជាឈ្នះ3រូបហើយបាទសូមអញ្ជើញតាមដានទស្សនាការប្រកួតគូអន្តរជាតិទី5ទឹកទី1បង្គោលក្រហមកីឡាករធីរពង្សសែងដេងប៉ះជាមួយនឹងកីឡាករកម្ពុជាគឺកើរំចង់ចលនាមួយរបស់កើរំចង់តងស្ដាំគាត់ពីខាងក្រោមបាទសែងដេងថ្ងៃនេះលៀបក្រែមក្រហមមែនទែនគាត់ឆ្វេងគាត់ស្ដាំបាទទឹកទី1ចាប់បានខ្មៅបន្តិចហើយអោឆ្វេងដល់ឯគូទឹកកើរំចង់ពូដងដល់កាយសកាត់ដល់ជុកហើយឆ្វេងមួយសែងដេងគេចផុតបាទអស្ចារ្យមែនទែនត្រឹមទឹកទី1អូយសំលេងហូចាប់ដើមលាន់រំពងមកហើយគាត់ខាងក្រោមរំចង់ដល់ចូលរំចង់ឆ្វេងតាមអូយបាទដល់ឆ្វេងទៅវិញដល់សែងដេងកីឡាកររបស់ថៃឯងខាងពេកតាមគុំរៀនខ្លួនមុននេះបន្តិចគឺជាយន្តសាកលបងដោយប្រើស្នាប់តៃធុនធុននឹងប្រទេសយើងធុនធុនក្រពលាលោកចង់ដើរចូលប្រយ័ត្នដូចគ្នាគីឡូតាមដរិចមួយគាត់តាមម៉ាត់ឆ្វេងតាមមកវិញបាទកំណាប់តៃសែងដែងរហ័សណាបើតើរំចង់ក៏បណ្ណយដែររហ័សដូចគ្នាគាត់ឆ្វេងទៅសងទៅសងមកអត់ពត់ខាងក្រោមរំចង់ដើរចុះបែងមួយអូអាសំលេងហូកើតឡើងទៀតហើយបន្ទាប់ពីកែរំចង់ពត់ខាងក្រោមឲ្យសែងដែងទៅចាប់ជើងជាប់រំចង់ឲ្យចូលដើរចូលអត់ទេបាទមួយមួយចិត្តតិចតិចនៅសល់ច្រើនទឹកទៅឆ្វេងពោះទឹកអត់ញុលញុលមិនអីទេបាទទោះបីជាកែរំចង់វាយឲ្យកីឡាករថៃរៀងបែកមាត់ក៏មើលឃើញដែរបាទមាត់គឺលៀបក្រែមក្រហមតាំងពីមុនពួតលេះឆ្វេងមួយដរិចហាក់តាមដោយកែរំចង់មួយគូកាន់តែប្លែកបន្តិចមួយគូកាន់តែប្លែកបន្តិចកាប់ពីខាងក្រោមរូបចង់ធាក់ស្ដាំធាក់មួយទៀតការពារខ្លួនបាទផ្សេងផ្សេងជាយឹមខោកអត់បាត់ពុះទឹកមកឆ្វេងសងលឿនលឿនគាត់ខាងក្រោមផ្សេងដែងរូបចង់ឲ្យចូលខោកស្ពតឆ្វេងរងជាប់ហើយញុលពុះទឹកមួយសិនដល់ស្ដាំរូបចង់ពុះខោកស្ដាំទៅវិញហើយតាមចាប់ជើងមកឆ្វេងមកឆ្វេងទៅវិញរំចង់រៀនគប់ចិត្តតិចតែដឹងឆោតអូយបាទកាយវិការចេះគុណដូចគេណអញ្ចឹងហើយរំចង់ឲ្យចូលអូយមកឆ្វេងស្ដាំអូហូយបាទពេលលាសតែ15វិនាទីចុងក្រោយទេក្នុងទឹកទី1ហើយជើងដៃសែងដែងរំចង់ឲ្យចូលឆ្លោស្ដាំធាក់ស្ដាំចាប់ជើងមកឆ្វេងស្ដាំគាត់ឆ្វេងរំចង់ចូលពុះគេចូលដូចគ្នាចប់ទឹកបាទវ៉នវិវាចាប់ផ្ដើមកាច់សរសៃហើយរៀមប្រកួតគូឯកវ៉នវិវាក៏ប៉ះជាមួយនឹងកីឡាករថៃដែរបាទមកពីកោះសមុយដូចគ្នាសមគមស្រាផែនដីស្រាផែនដីផ្សំពីយិនសិនបានទាំងឆ្ងាញ់បានទាំងពើសុខភាពស្រាផែនដីរសជាតិមានន័យជ្រៅចាសសូមអរគុណវិមានភ្នំពេញលំនៅឋាននៃសុភមង្គលបាទយើងទៅទស្សនារូបភាពយឺតការពីទឹកទី1កន្លែងនេះសែងដែងកាត់ពីខាងក្រោមរំចង់សងពីខាងក្រោមតួតស្ដាមមួយទៀតពិឆិតមកអត់បានចំទេបាទ
บัดรูปภาพกลายนี้คือรมจังดาวโจ๊ตตวดปีจอดปีจมเฮียงแสงแดงก็ปรากำนับไหนแล้วก็ข้าวเชวงร้องจอบโดยนี่มันเฮียนมือสราเตจมปัวกีฬาก่อไทยบาดยังเคยทำมัวมันเต้นสมกุลเนสคาเฟ่สี่อินวอนริชแอนอารมากันแต่ช่วยช่างเจียงมุนจำเริ่มไม่บันเทมสำหรับเนี่ยโจจัดรูจิตราช่วยช่างคือเนสคาเฟ่สี่อินวอนครีมมี่ดีไลมาเตรียมหนึ่งโจตักทีปีจิมันต่อเตียบบาทตักทีมวยถ้วยทุสันกจนมินกาความตรอคลังมันแตนมาทรอบตะเคยตักทีมวยแต่กำลังเคลียมได้สกอร์เนี่ยมาไกลนี่คือรุมจองกับพี่ห่างกรามเซนเดงดูลบัตจุมหอบงากรอยมาตูอันระเกียตีพรัมโจดอตักทีปีบังโกลกระห้องเซนเดงลากรบไทยบังโกเกียวแกรุมจองลากรบกัมพูชีบัดที่สามร้อยดองเชียงโดยที่นี่แต่แกรมจังติดเชียงติดจิตตับขมวยดองกอดเวงมวยแดงแดงแอบแนบมายืนรถใหญ่ถอยรมจับโจ้ไอ้จ้ารู้ไหมอ่ะมวยมันไอเดแดงแดงสาวจ้าอัตรเดนัดอัตรแมนสาวเดคือข้างไงกอดเวงได้แดงแดงรมจับโจ้ถ้วยต่ำมาโหยแม่นสาเด้นะมาดาโจลมาสาติดมาสาติดอดเด้อดมือมุกสันตอดน้ำรองโจเทียน้ำจับเจิงจวกกัดแข้งกระดองจับเจิงวัดมาได้ช่วยด้วยมาพวกมาต่างใดนี่ทุนตัวซ้อมเรียมโจลมาสาติดจะรอน้ำสันมัดเวงแซงแดงมาตดเวงทางกระเอาบรุจองสั่งตดเวงมือเจ็ดเกยทบเติมประมาณซองมาปนนังตะวิงที่ยิ้มยุลบรุจองจะลอยเวงเอาเมื่อสันจะลอบเอาไกลหน้าตดเวงบรุจองโจลเวงจะลอสตัมเข้าสตัมมาเวงเข้าไตตดยืมประตายแดงแดงเกยทบตายโจรุมจองแทะมาซาดีดตดหางกรามแดงแดงรุมจองตดหางกรามซองมารุมจองประทับตดมาคลายเตะตั้มมาได้เจ็บทอดรอสามแทะคอยมาวิ่งรุมจองคอยโจติดปัดที่จมเพียงเตะเป็นมัดขุดตะเตะตดมีหางกรามซองมาวิ่งรุมจองตดหางกรอยแทะมาเจิงซ้ำจับแทะสามจูงกุลเกียร์ไหมแทะมวยเดียดจูกระดาดำรูมาดองบอลทางกราวมันจังเก่งทอดรุดจับปัดปูเตอร์อ๋อแสงแดงเกาะปัดในไอ้ใบปูตะแทนเดียนมองมัดเวงอ๋อรุดจังโจ้ไหลโจ้ไหลปัดปูตะบอลทางกราวซองมาวิ่งมัดเวงแสงแดงมัดเวงไปตะจายต้นทางเรามัดเวงเศร้าตามแทะตามโอ้โหไปกระบาดโอ้กระต้องกระบาดเลยเอาแต่ยางนี่กระบาดกันเลยตัวตึงตัวเมาออกมัดขวดเติร์กแสงแดงก็มัดซองมัดเวงแสงแดงตายโจลมาแทะตามโจลมาไตโจลมาไตทีช่วยตามขวดเติร์กโดยถอยกับที่จมเพียงไก่ช่วยจอบตึกตีปีโอ้ลอยแมนแฟนตึกปีเพศจะเปิ้งกำลังสมกุลอุยการสับดอลเพียบพลีประสัดดูจิตหลังยืนตะกุสนามือรุกเพียบยืดได้การรุมจ้องพราวตีใบกระบะอะไรนี่โจไวไก่เฉวงกอดตีจมเฮียงบาดมาไก่รุ่งประซามาซาปะแต่ตุบใบจะยังน่าเคยทากีฬาก็บาดแสงแดงอตอนเมียนสนามอะไรอย่างเงี้ยใบเด้
ទស្សនារូបភាពយុទ្ធកឡងបាត់កលៃនេះអូយមកគុំតរងជាប់ទៅសោយស្ដាមមួយម៉ាប្រឆិតថ្ងាសអត់បានចំពេញកណ្ដាលមកធាក់មួយជើងចូលកណ្ដាលដើមទ្រូងមកមើលទឹកមុខអសែងតែចង់ឈឺដែរហ្នឹងណាសមគុណប្រេងរំអិលខំស្នេហ៍ផ្ដល់ភាពទុកចិត្តជានិច្ចកម្មវិធីនេះនាំមកជូនលោកអ្នកដោយសិលខានិយាយលោកអ្នករីករាយបានកាន់តែច្រើនជាមួយនឹងអត្រាតម្លៃពិសេសរនឌីបាកំដៅសាច់ដុំលើកចុងក្រោយហើយពីព្រោះចប់ពីគូនេះទៅត្រូវប៉ះជាមួយនឹងថៃណេលេករបស់កីឡាប្រតិជនចក្រថៃហើយគូអន្តរជាតិទី5ចូលដល់ទឹកទី3បង្គោលក្រហមគឺធីរពងដេងដេងមកពីថៃបង្គោលជាវកែវចង់ក្លាកោរបស់កម្ពុជាបាទតរឆ្វេងប៉ះដៃរំចង់រំចង់ចូលតរស្ដាំវិញតរខាងក្រោមតររំចង់ឆ្វេងស្ដាំតរឆ្វេងមកវិញតរឆ្វេងផងរំចង់ហើយដាំដេងដេងកាប់បន្ទាប់ទេបាទឆោតដូចគ្នាអីយ៉ាចែកថយរងចាំត្រង់រៀងខ្លួនកាប់ខាងក្រោមរំចង់ចលោស្ដាំម្ដាយឆ្វេងគាត់ខាងក្រោមសងមកវិញរំចង់បោចចូលកាប់ពីខាងក្រោមអីយ៉ាបាត់បល់រំចង់ថយគាត់តាំបាទលឿនណាស់គាត់ខាងក្រោមសងទៅវិញលឿនលឿនដូចគ្នាអត់គាត់មួយទៀតអាឲ្យច្បើគាត់ទៀតអីយយបែកកង់លើគាត់ទៀតគាត់តាំទៀតគាត់ទៀតអត់គាត់ឈឺទេគ្រាន់តែក្រហមគាត់មកវិញគាត់ទៀតបាទប្រាប់ថាគាត់ទៀតមកគាត់មែនអាតែគាត់គឺគាត់ហើយគាត់ពីចំភៀងម្ដងឆ្វេងតរិចបាត់ឆ្វេងសោយស្ដាំអអាគាត់ខាងក្រោមផងវិញតែងតែងអីយ៉ាអីយយអីយយខ្លាញ់ទៅញ៉ឹងឥឡូវហើយអត់គាត់ទៀតអីមកឆ្វេងមកវិញខ្ញុំចង់ថាឈឺទេដល់ចូលវាយកែងការពារចនិចអាខាងក្រោមជើងតាំតែងតែងក្រហមខ្លាំងមែនតែនបាទចប់ទៅប្រេងក្លាពីអទៅប្រឹកក្រន់មកឆ្វេងគាត់ខាងក្រោមមកវិញអាក៏ផ្លូវធំដូចគ្នាអរំចង់រំចង់រំចង់រុញសិនបាត់ពួតតតឆ្វេងសែងតែងរំចង់កាត់ខាងក្រោមអីយ៉ាប្រាប់ឲ្យតទៀតហើយអត់ភ័យទៅឥឡូវហើយប្រែថយសិនប្រែទប់តទៀតអត់តខាងក្រោមសងមកវិញចូលចិត្តចាក់តាំងដូចនេះប្រែឆ្វេងទប់សិនរំចង់ចូលប្រែស្ដាំគាត់ឆ្វេងអ្នកជើងទាត់មួយទៀតចេញផុតប្រើជើងច្រើនមែនតើចូលវាយកែងឆ្វេងអស់សែងនេះបើកមុខអោះអោថែឲ្យថយគ្រាន់តែធាំងក៏បាយទឹកដែរអូយទៅឲ្យជ្រុងណាចេះគប់សិនហែតាមប្រយ័ត្នដូចជានេះខ្លាំងប៉ះខ្លាំងបាទគាត់ឆ្វេងសែងដែងរំចង់ចូលចូលទៅខាងក្រោមកន្លែងចាស់បាទគឺជើងខាងស្ដាំគាត់ពីខាងក្រោមដូចគ្នាបាទព្យាយាមចាក់ពីខាងក្រោមបាទដែកដែងក៏ប្រយ័ត្នរំចង់ក៏ប្រយ័ត្នដែរព្រោះវាមួយចំទឹកដល់ទឹកទី3បានមួយជើងដែរចង់ព្យាយាមចាក់ទៅខាងក្រោមទៅកាន់កីឡាករថៃធីរពងសែងដេងបាត់ក្លែងនេះគឺចលោទៅលើប៉ុន្តែកាន់ពីខាងក្រោមទៀតបាទមុខរឿងខ្ញោឈឺតិចៗតែតែមិនថាអត់ឈឺទេហើយតតមកសាទៀតចំកជើងអទៅលើកនេះតតមួយទៀតសុំទៅសើជើងរបស់កីឡាករសែងដេងថាបីដូចជាមិនមានអីទេគ្រាន់តែក្រហមយើងងាកទៅមើលវ៉ាន់នីវ៉ាវិញអូបាទចង្អុលមកថៃនេះលេខថាត្រៀមជួបគ្នាទឹកបាទគូទី6គូអន្តរជាតិចាសសូមអរគុណបាកាសបាកាសជំនួយស្មារតីក្នុងការបើកបរនិងការធ្វើដំណើរគ្រប់កលៈទេសៈបាកាសលើពីភេទជ្ជៈពើកម្លាំង
ចាសសូមអរគុណ Easycom Easycom គឺជាក្រុមហ៊ុនអ៊ីនធឺណិតល្អផ្ដាច់គេនិងធំជាងគេបង្អស់នៅកម្ពុជាបាទគូការរំចង់ជាមួយនឹង Zendaya សំរុកគ្នាតាំងពីទឹកទី1ដល់ទឹកទី3ឥឡូវនេះចូលទឹកទី4ហើយបាទការរំចង់អ្នកណាមិនស្គាល់ថាកីឡាករល្បីមែនតើបាទអ្នកខ្លាំងមួយចំនួនការរំចង់បង្ក្រាបអស់ហើយហើយសប្ដងថ្ងៃនេះក៏មានខ្សែក្រវ៉ាត់ទាំងក្នុងស្រុកនិងក្រៅស្រុកទៀតបាទទស្សនាការប្រកួតចូលដល់ទឹកទី4ហើយបង្គោលក្រហមមកពីថៃគឺធីរភុងសែងដែងបង្គោលគៀវការរំចង់អ្នកស្ដាំមួយលោស្ដាំសែងដែងតាត់វែងចង់រងគាត់ដាំមួយថ្លៃចាស់ខាងក្រោមអ្នកឆ្វេងសិនគាត់ឆ្វេងដល់សែងដែងមិនចង់ចូលតែនឹងរៀងថយគាត់ឆ្វេងគាត់ដាំមកវិញគេចផតបាទគេចរហ័សអោគេស្ដាំតិចគេស្ដាំទៅឆ្វេងបាទអ្នកទាំងពីរគឺរួចដៃឆ្វេងដូចគ្នាអោលោឆ្វេងម្ដងបាច់គូផាផែគ្នាទេបាទចាប់ជើងរវាធាក់ទៅពួនទឹកអត់ត្រូវតោទឹងតោឆ្វេងដោយសែងដែងរំចង់ចូលចូលចូលអត់អីទេបាទចូលពីខោតតោឆ្វេងកិច្ចផុតទៀតតោឆ្វេងមកវិញបាច់តាមអត់ត្រូវទេបាទដាក់មុខឲ្យវាយមិនតិចញុលតាមសិនអ្នកឆ្វេងអត់តាត់ឆ្វេងទៅវិញដែងដែងរំចង់ទៅចូលដល់ដៃស្ដាំអោអោកាយឆ្វេងតាត់ស្ដាំរំចង់ថយទប់ម្ដងបាទចំណេញបន្ទុះទប់បែងផ្ដួលមិនមានបញ្ហាលក្ខណៈបែងបាទឆ្លោះឆ្វេងអ្នកស្ដាំទប់អ្នកស្ដាំទប់ភាសាទៀតអ្នកឆ្វេងមកវិញអ្នកស្ដាំមករមមុខអាតតពីខាងក្រោមព្រមចង់តតពីខាងក្រោមសងទៅវិញបាទតែនឹងថាអូឈឺអាអត់អីទេបាទលោស្ដាំទៅលោឆ្វេងទៅវិញបាទចាប់តាមរៀងតម្លាក់បន្តិចហើយតតឆ្វេងតតស្ដាំបាទមួមដូចគ្នាបាទក្រាស់ក្រាស់អត់ពត់មកជើងស្ដាំជើងទប់ទៀតបាទរហ័សណាស់ចង់រៀងថយវិញពីព្រោះបបុកចូលពេកអាចនឹងគ្រោះថ្នាក់បាទទៅខ្លះថយខ្លះគឺជាយុទ្ធសាស្ត្រដ៏ល្អមួយបាទខ្ញុំចង់ប្រាប់ថាខ្វះតឡោកហើយអត់ញុលស្ដាំហើយអយពត់ឆ្វេងព្រមចង់ចូលតែដឹងថាទប់អត់ធាក់តាមទៅវិញគាត់តាមបាត់ឆ្វេងតាមឆ្វេងអូយបាទគាត់រហ័សដូចគ្នាដែរឆ្វេងតាមគាត់តាមដែរតែតែតែងក់មកតាមក្រនបើបាទបងក្រនបើមិនគាត់លុបីមែនតែនហើយការរំចង់បាទតែបើគិតពីអាយុវិញគឺតែតែងបង10ឆ្នាំឯណោះដល់ចប់ទឹកទី4មានវត្តហើយចង់មានវត្តហើយអាចដល់ពលមុនបើគឺរង្វាន់ jackpot ឧបត្ថម្ភកីឡាករការចង់200ពាន់រៀលចាសសូមអរគុណតែសែងដែងមកឆ្វេងស្ដាំគាត់ឆ្វេងមួយទៀតទោះបីជាយ៉ាងណារំចង់រងបានគ្រប់ក្បាច់បាទលោកមេរៀនយ៉ាងនេះឯងរូបអបអរសាទរកំពូលប្រដាល់អាស៊ាន2ចាសសូមអរគុណបុរីវិមានភ្នំពេញមានលោកភូមិក្រឹសប្រណិតវិឡាសុភារា
វេលាភ្លោះនឹងផ្ទះល្វែងសម្រាប់ឱកាសពិសេសនេះបូរីវាមានភ្នំពេញផ្ដល់ជូនពិសេស3យ៉ាងបញ្ចុះតម្លៃរហូតដល់ទៅ 10% កក់ប្រាក់មុនត្រឹមតែ 5% អត្រាការប្រាក់0% បុរីវិមានភ្នំពេញគឺជាគម្រោងអភិវឌ្ឍលំនៅឋានរបស់ក្រុមហ៊ុនលីហួក្រុបដែលមានអាសយដ្ឋានតាមផ្លូវជាសផារ៉ាធ្វើដំណើរប្រហែលជា5នាទីពីរងមូលខំកូស៊ីធីទូរស័ព្ទ0776675608ឬ0977575957បុរីវិមានភ្នំពេញលំនៅឋាននៃសុភមង្គលបាទចូលដល់ទឹកចុងក្រោយហើយក៏ធ្វើការរាក់ទាក់មុននឹងប្រកួតផងដែរបាទទឹកដាច់ព្រ័ត្ររវាងកៅរំចង់ជាមួយនឹងសែងដែងគាត់ពេងបាទកម្លាំងនៅតែរហ័សដូចគ្នាពេញ5ទឹកហាក់មិនថាបីដូចជាមិនធ្លាប់ទេបាទបែកទឹកចាយទៅវិញទៅមកដោយការតតធាក់តាមតតឆ្វេងមកវិញគាត់ឆ្វេងមកតាមអត់តតតាមតតឆ្វេងខ្ញុំចង់ចាប់ជើងចុកបែកបែកយកឆ្វេងអូហូអូពុះកញ្ជ្រោលហើយសែងដែរខ្ញុំចង់បុកពុះកញ្ជ្រោលនឹងគ្នាឆ្វេងតាមបែកទឹកចាយអីចាស់រើចុងធាក់តាមអូយបាទចង់តាមមិនទាន់មកតាមមកឆ្វេងទៅវិញអូបាទរត់យកចាមែនតើជួយឆ្នាំតាំងគុំជាប់មិនធម្មតាទេពត់ខាងក្រោមឯវេលាដល់បាន1នាទីហើយតារៀងស្ងប់អារម្មណ៍តិចបាត់មួយនេះមុននេះពុះកញ្ជ្រោលមែនតើអត់លត់ពត់ខាងក្រោមទាំងទាំងថយពត់វែងអរចង់រំចង់បុកឲ្យសែងទាំងពត់ដេកចាយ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 សោតាំងពត់ធ្វើអូមកអត់ធន់របស់ធំទេជីបាត់ពត់ជាធំល្អមែនអាស្ដាយបំមើលចំោះសែងដែនដូចជាមានស្នាមកំហងតិចតិចដឹងតែឈាមឬក៏យកក្រែមទៅលាបចំោះដែរទេអត់តតពីខាងក្រោមវិញស្ដាមរបស់កៅរំចង់ពត់ឆ្វេងអរចង់ដើរចូលវិញចូលពត់មួយជើងតាមបាទវាយបដាដៃជូតចំោះបដាអត់ចលោឆ្វេងដាក់បន្ថែមឲ្យហូរកាន់តែខ្លាំងអូមកកាប់មកបន្ថែមតិចហត់គាត់ឆ្វេងមកវិញមកឆ្វេងមកដាក់អូអស្ចារ្យណាស់ឆ្វេងស្ដាំអត់ចលោស្ដាំមួយទៀតទឹកទី5នេះរំចង់ក្រមមែនតើគាត់តាមគាត់មកវិញគាត់មួយទៀតបាត់កាន់តែចូលកាន់តែត្រូវអូកែងបុកណោទាត់តាមដោយសែងដែងលេងកាន់តែញាប់កាយវិការកាន់តែញាប់បាទអីយ៉ាឈរមើលមុខសុំប៉ាដៃមួយមិត្តភាពមិត្តភាពទេបាទអូឈរទៀតអរំចាប់ធំសែងដែងប្រាក់គប់បាច់បាទចង់ទឹកក៏រៀងស្ងប់អារម្មណ៍តិចដែរបាទការរំចង់ពុះអញ្ជ្រោលទាំងទាំងថយបាទលាក់ដៃហើយញុលស្ដាំមួយរំចង់បាទឯងកាត់តាមតលាក់ដៃដល់ខំធំធំអារម្មណ៍តិចតិចពេលនេះក៏ដល់ហើយចាំថយជួងអីចាំបាត់ដៃតាមពតមកវិញមុននឹងចប់ទឹកទី5បាទអស់ចាមែនតែនអត់ពាន់មានទូណាស្លាប់ទេអាកើតចង់មានមោទនភាពប៉ុន្តែទៅបីជាយ៉ាងណាបន្ទុកក៏មិនទាន់ដឹងច្បាស់ដែររងចាំការបោកគ្រប់បន្ទុកពីចៅក្រមទាំង5រូបដែលជាអ្នកដល់បន្ទុកពិតជូនការប្រកួតអាទួអន្តរជាតិទី5រវាងការរំចង់ជាមួយនឹងអាធិរពងសែងដែងយើងទៅទស្សនាមើលរូបភាពយុទ្ធយុទ្ធមកដៃគល់កកសែងដែងនឹងផ្អៀងមុខបានហើយរឿងតលាក់ដៃអោនមុខទៅតែផ្ឆោតទេការរំចង់ក៏ដឹងដែរចូលមិនស្រួលនឹងចាញ់បោកសែងដែងបាទគូក្រោយចូលដល់គូឯងហើយវ៉នវីវ៉ាប៉ះជាមួយនឹងថានីលេកប៉ុន្តែអត់មើលការប្រកួតគូអន្តរជាតិទី5នេះសិន
ទស្សនារូបភាពយឺតយឺតមួយសាទៀតដែលជាការសម្រុករបស់កែរំចង់កន្លែងនេះគឺតែដឹងធាក់ហើយរំចង់សោស្ដាប់ទាត់ឈើបាត់ធ្វើហេងបាទអើសែងដែរក៏សរសើរដែរការឃុំរបស់សែងដែរពិតជាណែនល្អបាទយើងមើលរូបភាពពីក្រៅខ្នងកន្លែងនេះគឺសោយហើយដរិចឆ្វេងស្ងតប្រេះឃុំមួយសាមួយសាដែរនៅក្នុងពេលនេះខ្ញុំបានសូមសេចក្តីអនុញ្ញាតសូមគ្រប់បញ្ជើញលោកម៉ាសេរីបាទផ្ដល់កិត្តិយសដើម្បីប្រគល់ពានជូនទៅដល់កីឡាករដែលបានទទួលជ័យជំនះនិងសូមគ្រប់បញ្ជើញលោកលឹមខុនស្រុនអគ្គនាយករងនៃស្ថានីយទូរទស្សន៍ CTN នាំនៅថវិកាដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវគតិប្រតិបណ្ឌិតបុរនីហ៊ុនសែនសូមគ្រប់បញ្ជើញបាទLadies and gentlemen, to present the winner's trophy, please welcome into the ring from CTN, Mr. Ma Seray. And on behalf of the Prime Minister of Cambodia, Samdak Ak Ak Maha Senapatay Tesho Hun Sen, Mr. Lim Kun Srun, the Deputy General Manager of CTN.បាទសូមអរគុណសូមរង